ចាក់សាំងវត្តតិចលោកអ្នកនឹងមានអារម្មណ៍ថារថយន្តរបស់លោកអ្នកមានធម្មពលកាន់តែខ្លាំងបង្កើនល្បឿនបានលឿនទាន់ចិត្តជន់ល្បឿនឲ្យលឿនដល់កម្រិតប្រសិនបើលោកអ្នកមានសេចក្តីក្លាហានប្រើសាំង Vortex ប្រេងឥន្ធនៈដែលបង្កើនល្បឿនលឿនដាច់គេមានតែនៅតាមស្ថានីយ៍កាលតិចតែប៉ុណ្ណោះ